Please welcome delegate Republic of Mauritius. ជាមួយនៃកីឡាករដែលអញ្ជើញមកពីប្រទេសអូកានីដើម្បីជ្រាបអំពីរបាយការណ៍នេះខ្ញុំសូមអនុញ្ញាតគ្រប់អញ្ជើញលោកបណ្ឌិតមៀមរាប្រធានសហព័ន្ធគុណខ្មែរអន្តរជាតិអញ្ជើញធ្វើរបាយការណ៍និងមតិស្វាគមន៍ I would like to thank our delegation from around the world who joined us today. This year we managed to អន្តរជាតិក្នុងពិធីបើកការប្រកួតគុណខ្មែរជើងឯកពិភពលោកនិងការប្រកួតខ្មែរផ្លែប្រដាល់គុណខ្មែរពិភពលោកបាទសម្តេចអាយ៉ដាមជាអធិបតីបន្ទាប់ពីទស្សនាបាទគឺគូទី3នៅថ្ងៃទី2និងជាគូទី8រយៈពេល2ថ្ងៃនេះឥឡូវនេះយើងដល់ការប្រកួតបាទគឺផ្នែកនារីវិញម្ដងគឺដើមខ្សែក្រវ៉ាត់លោករស័យនេះកញ្ញាសូមសំឡេងស្វាគមន៍វត្តមានកីឡាករនីបង្គោលក្រហមមកកាន់សង្វៀនប្រកួតលោករស័យលោកញ៉ាសូមសំឡេងស្វាគមន៍ព័ត៌មានកីឡាករកីឡាករនីបង្គោលខៀវមកកាន់សង្វៀនប្រកួតអាយ៉ដាមគណៈអធិបតីអនុញ្ញាតបង្ហាញជូនសមាជិកកីឡាករនីបង្គោលខៀវមានអាយុ34ឆ្នាំកម្ពស់1ម៉ែត្រ55សង់ទីម៉ែត្រទម្ងន់51គីឡូក្រាមកីឡាករនីមកពីប្រទេសម៉ារីទីសប្រកួត30ដងឈ្នះ25ដងស្មើ3ដងចាញ់2ដងលោកស្រីនៃនាងកញ្ញាជាទីមេត្រីសូមស្វាគមន៍កីឡាករនីRanini Kudasami. Introducing the blue corner, her 34 year old, 1.55 meter, 51 kilogram. Her come from Mauritius, certified 25 win, 2 loss and 3 draw. Ladies and gentlemen, please welcome Ranini Kudasami. Anyat banghai chun kelakarni bongko krohom. Mien ayu mapai pichnam.កម្ពស់1ម៉ែត្រ55សង់ទីម៉ែត្រទម្ងន់51គីឡូក្រាមជាកីឡាករនីប្រជាជនជាតិកម្ពុជាធ្លាប់ប្រកួត30ដងឈ្នះ25ដងស្មើ4ដងនិងចាញ់1ដងសូមស្វាគមន៍កីឡាករនីនូស្រីបើ The red corner her 22 year old 1.55 meter 51 kilogram certified 25 win 1 loss and 4 drawLadies and gentlemen, please welcome Noo Sraipa! សូមប្រគល់តួនាទីជូនគណៈកម្មការបច្ចេកទេសសូមអរគុណ បាទអរលោកលោកស្រីប្រិយមិត្តឥឡូវនេះយើងឈានចូលមកដល់កម្រិតកីឡាករនីទី2ឆ្នាំទាំង2រូបបាទកីឡាករបង្គោលបាទកីឡាករនីបង្គោលគេមកពីតំបន់ប្រទេសនៅក្នុងទ្វីបអាហ្វ្រិកគឺមកពីប្រទេសម៉ារីទីសបាទកីឡាករនីរ៉ានីនីបាទជាមួយកីឡាករនីឆ្នើមរបស់កម្ពុជាយើងគឺនៅស្រីពៅបាទដែលជាសមាជិកកីឡាករនីមកពីក្លឹបតាលៃដំរីមានរិទ្ធបាទអាយុខុសគ្នា10ឆ្នាំមើលចុះកាយវិការប្រកបដោយភាពទន់លន់រស់រវើកការថ្វាយបង្គំគ្រូរបស់កីឡាករនីដែលមកពីប្រទេសនៅក្នុងទ្វីបអាហ្វ្រិកគឺប្រទេសម៉ារីទីសបង្ហាញពីភាពស្ទាត់ជំនាញនិងបទពិសោធន៍យ៉ាងជោគជាំនៅក្នុងពិភពកីឡាប្រដាល់គុកខ្មែរមានរំប៉ុន្តែសួរថាតើកីឡាករនីកម្ពុជាយើងនៅស្រីពៅយ៉ាងណាដែរចម្លើយក្រោយពីការប្រកួត
នឹងបញ្បង្ហាញជូនបាទចក្រមត្រៀមប្រងព្រៀមប្រគួនបណ្ដាគុណក្បែរគូអន្តរជាតិនារីដណ្ដើមខ្សែក្រវ៉ាត់ទឹកទី1រំជួយថាការប្រកួតកីឡាការីទាំងពីររូបក៏ក្នុងប្រទេសគេថា3ទឹកដែរបាទ3ទឹក1ទឹក2នាទីដែរបាទអញ្ចឹងយើងត្រូវពាក់ប្រដាប់ទាំងអស់ដែរបាទតួនស្ដាំរបស់កីឡាករនៅស្រីពៅគាត់ជួយចាក់កណ្ដាប់ដៃកូនសិស្សរបស់លោកបាទមកពីក្លឹបកលៃតម្រៃមានរិទ្ធដូចជាគ្រូម៉ាក់សាខនរៀបពិតជាក៏ថាបានបាទរៀបច្បងចាំមើលបាទបទពិសោធន៍ការប្រកួតជាង30ដងរបស់កីឡាករនីអាហ្វ្រិកបាទ Maritis ត្រូវឆ្លងបាច់ស្ដាំរបស់នៅស្រីពៅកាត់តម្លៃស្ដាំដល់ណាមួយជើងស្ដាំរបស់ស្រីពៅចាំមើលបាទនេះប្រភេទទម្ងន់51គីឡូក្រាមការប្រកួតមាន3ទឹកអាជ្ញាកណ្ដាលតម្រូវទៅលើលោកពេជ្រសុផាត់កັບទទួលវាយឆ្វេងរបស់នៅស្រីពៅអាយ៉ាអាចាប់មួយដៃស្ដាំរកលោណាមករបស់កីឡាការនេះបកគោធាវបាទរានីនីបាទបាក់រហាដូចគ្នាបាទបាត់ពិសោធន៍ច្រើនឆ្នាំបាទច្រើនប្រកួតដូចគ្នាសត្វតែជាង30ដងដូចគ្នាបាទតាមចានក្រុមស្រីស្ដាប់ត្រូវជួយឡនណាសងស្ដាប់មិនដែររានីសងទៅសងមកបាទពុតជាមិនសរសើរបានបាទរហារហូតរឹកគប់បាទបាទចូលមកដល់សម័យគេថាសម័យទំនើបសម័យថ្មីសម័យបាទសមាហរណកម្មសម័យជេតអត់មានពីថានារីធ្វើអ្វីតែមិនបានដូចបរោះទេបាទបាទមិនថាបាល់ទាត់មិនថាអូកីឡាផ្សេងផ្សេងបរោះធ្វើបានបាទនារីក៏ធ្វើបានក៏ដាក់ដៃរហ័សទៅមុនជើងលឿនធ្ងន់បាទដូចចំហឆ្វេងទៅស្នាមពីស្នាមទីនេះកាប់ចាស់ស្នាមរបស់នៅស្រីពឹងបាត់ព្រមតបតបាទចាប់ទឹកទី1ចាប់ដល់គុនខ្មែរពិភពលោកបាទលោកស្រីត្រីចូលរត់ទឹកទីឲ្យបាទឲ្យទឹកចេញក្រៅ second out អមខ្សែក្រវ៉ាត់ទឹកទី2 round 2ការប្រកួតកីឡាប្រដាល់អន្តរជាតិគុនខ្មែរប្រជាជាតិចូលរត់ទឹកទី2ឲ្យបណ្ដាំខ្សែក្រវ៉ាត់បាទជើងឯងគុនខ្មែរពិភពលោកទៀតបាទតាតាម្ចាស់ជើងឯកខ្សែក្រវ៉ាត់ការប្រកួតជាលើកទី2បាទឆ្នាំ2018ដែលប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះបានទៅលើកីឡាការនីកម្ពុជានៅស្រីពៅដែលមកពីក្រុមតលៃតម្រៃមានរឹកឬក៏កីឡាការនីរានីនីមកពីប្រទេសម៉ារ៉ាទីសបាទទីតុលអូកាត់បាត់ដៃជួយស្នាមរបស់រានីនីរហ័សបាទមើលស្ទើរតែមិនទាន់កាត់ទីតុលបាទតតែបើរហ័សគិចរហ័សបានផុតពីកណ្ដាប់ដៃរបស់រានីនីបាទទឹកទី2បានចូលរត់ទឹកទី2ហើយការប្រកួតមានតែ3ទឹកទេអឺ1 2ស្វែងតាមរបស់ស្រីពៅបន្តរានីនីបាត់បានរហ័សត្រូវឆ្លងអាចចាស់បានបិទមិនចិត្តការពារមិនទាន់ទេកណ្ដាប់ដៃឆ្លងស្ដាប់រស់ស្រីពៅចូលបានគោលដៅបានដោយបំណងកាប់ចិត្តចូលថែមស្ដាប់មួយទៀតបាទបោះជូរស្ដាប់ក្រោះទេស្ដាប់ទាត់ស្ដាប់របស់រានីនីបាទបានវាយថយជាបច្ច័យទៅទេបាទជាតាក់ទិចមិនអាចតើថាបើសិនជាតតាំងអាចតាក់តទល់ដោយប្រឈមគឺពិបាកពេលនេះនៅស្រីពៅដូចជាយល់អំពីកម្លាំងនិងបច្ច័យទៅទេរបស់រានីនីបាទវាយទិចវាយតថយបាទជាជំនាញក្រសិស្រាំរានីនីវាយមិនទាន់បាទជឿពេលមិនតិចបាទស្រីពៅឆ្លាតឬក៏វាវិញណែបាទលោកពេជ្រសម្បត្តិដំណាក់ដៃថើប៊ុកការប្រកួតបានចូលមកដល់ទឹកទី2ហើយបាទការប្រកួតបាទកីឡាប្រដាល់គុនខ្មែរអន្តរជាតិនារីបាទតតចតុលបដូរទៅវិញទៅមកបាទក្រុមបច្ចេកទេសលើក
អរគុណឥឡូវខ្ញុំបន្ថែមពលិបងប្អូនយើងសំរុបកោថាអរិយនិមិត្តចាំទៅបណ្ដាលជនខ្មែរពិភពលោកបាទ slow motion កាពីរ៉ុនរ៉ុនធូបាទអ្នកឲ្យទឹកចេញក្រៅ second now ប្រដាកុនខ្មែរគូអន្តរជាតិនារីដណ្ដើមខ្សែក្រវ៉ាត់ទឹកទី3 round 3បាទទឹកទី3ជាទឹកផ្ដាច់ព្រាត់បាទបាទនៅស្រីពើបង្គោលក្អមបាទណារ៉ានីនីបង្គោលខៀវបាទបាប់រូតបាប់រូតជំនួនជើងបាទឡោណាស់កណ្ដាប់ដៃឆ្វេងរបស់ហើយឡើងនេះស្រីពើចាប់ប្រាប់សធមបាទកណ្ដាប់ដៃស្រីពើបន្តឆ្វេងតាមស្ដាប់បាទវៃតែតារហាត់ធ្វើឲ្យរ៉ានីនេះប្របាទទុកស្កាត់ឥឡូវជំពុះបដូរជំពុះបាទចាប់ទឹកបង្វិលបញ្ជុំវៃឆ្វេងបាទរ៉ានីនេះគេចផុតបាទរ៉ានីនេះមកពីប្រទេសអារ៉េទីសបាទរាប់គូកន្លងមកយើងសត្វតាជាគូអមតើបាទគូចាប់បានអាជីពតាមចាប់ពីគូទី6ទៅបាទចូលដល់គូអា professional បាទអរគុណអ្នកជំនួយវត្តមានប្រិមត្តបាទយ៉ាងច្រើនកកបាទមានបងប្អូនជាតមានបាទខ្លះជួយមកមុនតាមមានឈរមានអង្គុយពីព្រោះកន្លែងយើងធំទៅលេងបងប្អូនក្រុមហ៊ុនខាងគុណមិនទៅអត់ពេញណែអញ្ចឹងតើឈរឥឡូវជួយស្ដាប់របស់រ៉ាឌីសងវិញល្អដែរកាប់ជិតចូលមួយសិនបាទស្រីពៅវៃផងក៏ដល់បណ្ដាតោះឲ្យគិតបណ្ដាតាមតាមបច្ចេកទេសបានល្អធ្វើឲ្យរ៉ាឌីមិនដាក់ហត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 ់ចូលមកដៃទៅវិញទៅមកទេបាទសរុបលទ្ធផលមិនទៅមិនដល់ទេក្រុមទាំង5ចាប់ទឹកទី3ហើយដល់សឺរ៉ាំបាទចាប់ទឹកទី3ដល់បាទបណ្ដាលជនខ្មែរពិភពលោកសូមអធិស្ឋានអភ័យទោសពីសំណាក់ប្រិយមិត្តបាទយើងខ្ញុំក៏ទទួលព័ត៌មានមកហើយក៏បាទកាប៉ិតស៊ីមីប្រូហ្វេសិនណលការប្រកួតរហូតដល់ទៅ5ទឹកបាទមួយទឹកចេញក្រៅសិកេណោបាទបណ្ដាជនខ្មែរគូអន្តរជាតិរីដណ្ដើមខ្សែក្រវ៉ាត់ទឹកទី4 round 4បាទកំពុងតែល្អមើលផងចឹងបាត់ខាងឲ្យបាទជួយបាទសិមីប្រូហ្វេសិនណលបាទអីចឹងកាយវិបាករបស់របស់រ៉ាអញ្ចឹងសម្រាប់ជួយឆ្លាក់ល្អណាស់នៅស្រីពេញយេគ្រូបាសកតបាសពុទ្ធឯកបានអធិស្ឋានចង់ភ្លេចឈ្មោះលោកគ្រូបែងគ្រូយូបាទចង់ភ្លេចអធិស្ឋានបាទតាំងតែលោកគ្រូបាក់បាតកូនបាក់មកពីក្លឹបតលៃដំរីព្រិចអូចកុកឈ្មោះបាទអឺអឺឈ្មោះរបស់ស្រីពេញស្ដាប់ហើយចាំបាច់ឈ្មោះស្ដាប់សររបស់រ៉ានីនីបាទរ៉ានីនីដែរជុកគុកទៅហើយជុកគុកមកជុកគុកទៅជុកគុកមកបាទប្រិមិត្តនេះចាប់ដៃមកត្រង់ចាប់ដៃរួចជួយបាទត្រង់ឈរស្ទើរតែជុកគ្នាទៅហើយត្រង់ស្ទើរស្រាប់ហត់បាទរ៉ានីនេះត្រៃពើវាយបណ្ដាតខោយបណ្ដាបដូរចំហពីឆ្វេងទៅស្ដាប់ពីស្ដាប់មកឆ្វេងបដូរលុកឆ្វេងបាទរិចបាទប្រភេទទឹកងត់បាទ51គីឡូក្រាមកាន់តែអាចជំរុញទឹកចិត្តប្រិមិត្តឲ្យជួយចិត្តឡើងបាទឥឡូវស្មឹងស្មាត់តាមបានបន្តកណាបាញ់ខ្សែចាក់ហូបអត់មានព្រិចអត់មានទៀតតែកណារិកកាប់ចាក់ត្រូវសេះស្រាប់ផងបាទបណ្ដា
ើមខ្សែក្រវ៉ាត់តំតើមខ្សែក្រវ៉ាត់ត្រូវធ្វើជួយតារិសនាមរបស់ស្រិតពុយបន្តត្រូវបានណានី3បោះរហាមហើយបាទតាមបាទរ៉ានេះតាមឥឡូវនេះនិយាយទៅជាបច្ចេកទេសជាតាក់ទិចរបស់កីឡាករស្រីពុយបៃថយបៃដកធ្វើឲ្យរ៉ានេះបាទតាមវិញផុតបាទពេលវេលានៅក្នុងទឹកទី4ដូចជាអាបាទបរហានឥឡូវបាទអស់ពេលទីបាទចាប់ទឹកទី4 and on fall ប្រដាល់គុនខ្មែរពិភពលោកបាទទឹកចេញក្រៅ second out ប្រដាល់គុនខ្មែរគូអន្តរជាតិនារីដណ្ដើមខ្សែក្រវ៉ាត់ទឹកទី5ជាទឹកផ្ដាច់ព្រាត់ Final Round បាទសូមជួយទស្សនាទឹកទី5ជាទឹកផ្ដាច់ព្រាត់ក្រសិលជួយស្ដាំឡនអាចត្រូវបានខាក់ជួយជួយឡនទុកទឹកតម្លាញ់ស្ដាំសររបស់ស្រីពឹងដល់សុខាន់ទៅមុនជួយបាទបរោះបាទមើលចោបាទមុនជួយធួនឡនបាទមកទស្សនាតោបាននេះសូសំលេងអូមកជួយមកជួយឡើងហឹងតាជាលោកណាឥឡូវនេះស្រីពឹងចាប់កាយចរានេះនេះបាទឲ្យទួគប់ទៅនឹងតាពីទៅហើយបាទឲ្យប្រគល់កាប់ចានស្ដាប់ពេលទៅមុនជួយស្ដាប់រវល់ស្រីពឹងពុតជារត់ចាក់ជើងពុតប្រកបទៅបាទលើកលែងទៅដល់នោះក៏បាក់ណែមិនខ្លាំងមិនមែនជំនាញតែស្ដាប់ទេលើកជើងក៏បាក់សូម្បីតែជួយរបស់នៅស្រីពឹងក៏លើកបាក់ខ្លួនដែរបាទអាយោជុំរៃស្ដាំលោណាព្រោះឲ្យរ៉ាននេះត្រៀមថយក្រោយបាទចង់ស្រុតដែរប៉ុន្តែគេរ៉ាននេះបាទបាត់ពិសោធន៍ក្នុងការប្រកួតរហូតដល់ទៅជិត40តបាទវីក៏រៀងច្រើនមិនដូចដែរបើយើងមើលទៅបច្ចេកទេសបាត់ពិសោធន៍ល្អកម្លាំងរៀងកាលថាមើលទៅបាទបាត់អាយុច្រើនប៉ុន្តែប្រដំប្រសងនឹងស្រីពុយបាទអាយុខុសគ្នាចំនួន10ឆ្នាំបាទស្រីពុយ24ឆ្នាំរីអារ៉ានេះ34ឆ្នាំអាយុមិនជារឿងសំខាន់ទេបាទសំខាន់គឺទឹកគុត់កាត់តលចានាពេលនេះនាទីចុងក្រោយទឹកផ្ដាច់ព្រាត់ស្រីពុយសម្រុកជួយសម្រុកស្ដាំកណ្ដាប់ដៃក៏មិនទុកឲ្យទៅទេទឹកគុត់ជើងក៏រវល់យ៉ាងញាប់សន្ធាប់សម្ដៅទៅលើរ៉ានេះបន្តែគួរឲ្យឆ្ងល់គួរឲ្យសរសើររ៉ានេះទោះបីជាកីឡាករស្រីពុកបីសន្ធាប់ទុកសម្រុកយ៉ាងណាមិនធ្វើអ្វីរ៉ានេះអបានៅតែមិនអាចទាន់ផ្ដួលរ៉ានេះបានដោយបំណងដល់ឲ្យតែរឿងបន្ទុកឈ្នះចាំមិនដឹងបើមិនដឹងថាអ្នកណាមានបន្ទុកច្រើនជាងណាបាទពេលនេះលោកដែរកំពុងតែទស្សនាកម្មសកលចេញពីពហុកីឡាឋានមរតកនៃជួរវត្តនៅទល់មុខនឹងមានឈ្នះឈ្នះបាត់នៅទីតាំងនៅសង្កាត់បាសង្កាត់ព្រះជាសង្កាត់ព្រែកតាសេខណ្ឌចំទឹក5ជ្រោះចង្វាបាទបាទអរគុណណាស់បាទសម្តេចអាយ៉ាដមគណៈអធិបតីការប្រកួតបាទគឺផ្នែកនារីនៅតាមខ្សែក្រវ៉ាត់នេះបាទគឺការប្រកួតពាក់កណ្ដាលអាជីពបាទគឺ5ទឹកដែរហើយតស៊ូយ៉ាងស្វិតស្វាញជាទីបំផុតបាទយើងអត់ទាន់ដឹងថាកីឡាករនីបង្គោលខៀវឬក៏ក្រហមទេបាទគឺជាអ្នកទទួលបានជោគជ័យឥឡូវខ្ញុំសូមស្ទាបស្ទង់មតិទស្សនវិជ្ជាបន្តិចទៅព្រោះថាលោកក៏ជាស័ក្តិសិទ្ធិឬយើងអាចនិយាយថាក៏ជាចៅក្រមមួយដែរណោះបាទសាកមើលបាទបាក់ខៀវឬក្រហមបាទខៀវក្រហមបាទអូអត់ទាន់ដឹងទេបាទដល់គណៈកម្មការបច្ចេកទេសដែលលោកមានចំណេះជំនាញបាទយើងមើលទៅខ្លាចកលោវាយទៅអញ្ចឹងមិនដល់បាទបាទគ្រាន់តែមើលទេបាទខៀវក្រហមបាទអត់ហ៊ានថាទេបាទបង្គោលក្រហមកីឡាករនីនៅស្រីពៅឈ្នះកីឡាករនីបង្គោលខៀវដោយពិន្ទុបាទសម្ដែងការអបអរសាទរជប៉ុនឬស្រីពៅបាទកីឡាករនីប្រជាជនកម្ពុជាបាទឈ្នះទៅលើកីឡាករនីបាទគឺប្រគល់បាទគឺខ្សែក្រវ៉ាត់និងមេដាយជូនកីឡាករនីបាទអរគុណណាស់បាទយើងត្រូវចាប់ផ្ដើមពីពេលនេះតទៅព្រោះថាព្រឹត្តិការណ៍ការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ដែលប្រជាជនកម្ពុជាធ្វើជាម្ចាស់ផ្ទះនោះគឺខិតជិតមកដល់ហើយបាទដូច្នេះគ្រប់បណ្ដាសហព័ន្ធទាំងអស់ត្រូវតែតម្រង់ទិសត្រូវតែប្រឹងប្រែងបាទគឺចាប់ពីពេលនេះតទៅតែម្ដងបាទសូមអបអរសាទរសាទរស្រីពៅបាទអូយបាទរំភើបជួសហ្មងបាទសប្បាយហើយការប្រកួតដល់តែ5ទឹកមិនធម្មតាទេណាទស្សនិកជន
បាទពាក់កណ្ដាលអាជីពស៊ីមី professional បាទគឺអាជីពបាទសម្ដែងការអបអរសាទរគិតទៅសប្បាយពេកក៏យំបាទការទុំពេកក៏យំអពេកណាស់មកអរពេកបាទអរគុណបាទគឺវត្តមានឪពុកពូពីសំណាក់សម្ដេចវិជ័យសេនាធិបតីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសអរគុណអាយដាមលោកជំទាវអ្នកមុខនាយកាដែលឆ្លៀតពេលដ៏មមាញឹកមកជួយលើកទឹកចិត្តនិងជំរុញវិស័យកីឡាជាតិយើងឲ្យកាន់តែរុងរឿងបាទសូមអបអរសាទរបាទបាទអរគុណណាស់បាទសូមអនុញ្ញាតសម្រាប់មួយផ្លែតសិនបាទនៅច្រើនគូទៀត